ចាំមើលថាគាត់មានបំណងអី បានជាគាត់មករើសដបពីក្នុងធុងសម្រាមដាក់កាបូបគាត់នៅឆ្នេះណា ប៉ុន្តែមានមនុស្សដែលគេឃើញហ្នឹង គេក៏មាក់ងាយគាត់ ហើយក៏បោះដបទឹកហ្នឹងឲ្យគាត់មួយទៀត តែគាត់ណាសុកចិត្តញញឹមដាក់គេ ហើយក៏រើសដបទឹកធម្មតាទៅ។ អញ្ចឹងហើយនារីមួយទៀតហ្នឹងក៏គាត់ថា នេះខ្ញុំក៏មានមួយដែរ នេះអ្នកឯងមកយកមក ចាំខ្ញុំឲ្យដប។ ដល់ពេលអញ្ចឹងទៅគាត់ក៏សុកចិត្តដើរទៅមែន ព្រោះនឹកថាប្រហែលជាគេឲ្យដបគាត់ណា អញ្ចឹងគឺគាត់ចង់បានដបហ្នឹង អញ្ចឹងគាត់សុកចិត្តដើរទៅយក។ មានណាបងប្អូន ពេលមកដល់ភ្លាមណា គេក៏ជះទឹកដាក់គាត់ មាក់ងាយគាត់ ទាំងដែលគាត់ហ្នឹងណាអត់បានធ្វើអីគេសោះ គាត់គ្រាន់តែចង់បានតែដបទឹកមួយទេ ហេតុអីក៏ចាំបាច់ធ្វើអញ្ចឹងមកលើគាត់? ប៉ុន្តែគាត់នេះក៏អញ្ចឹងដែរ គាត់គិតថាគាត់មិនមាត់ គាត់មិនចង់បង្កចំនួនជាមួយទេ ឲ្យគេខ្លាំងចោះ អញ្ចឹងគាត់ក៏ដើរចេញដើម្បីទៅរើសដបទឹកដែលគាត់ចង់បានហ្នឹងណា។ បងប្អូនឃើញទេ មិនដឹងថាគាត់មានគំនិតអីបានគាត់ចង់បានដបទឹកហ្នឹងម៉េះ អាគេមិនមាត់ហើយនៅឆ្លៀតគប់គេទៀត។ អញ្ចឹងមិនថាណា ពេលដែលយើងមិនមាត់ហ្នឹង គឺគេកាន់តែបានដៃ។ គាត់ខ្ជិល គាត់គិតថាមិនបាច់ទេ ដឹងឆ្លោះធ្វើអីទេ ក៏វាមិនបានផលអីមកវិញដែរ អញ្ចឹងគាត់ក៏បន្តដំណើរចាក់ចេញពីពីរនាក់ខាងលើនេះទៅ ដើម្បីកុំឲ្យមានចំនួនអី។ ដល់ពេលដែលគេដើរមកដល់ឡានណា កេះគ្នាមើលណែ គេជិះឡានទំនើបណា មិនមែនជាអ្នករើសសម្រាមទេ សឹងតែមិនគួរឲ្យជឿមែនទេបងប្អូន? មើងងាយគេ គិតថាគេនឹងជាអ្នករើសសម្រាម ដល់ពេលគេឡើងឡានអញ្ចឹងណា មានអារម្មណ៍មិនដែរ បានភ្លឺភ្នែកខ្លះហេ? ក៏មើងងាយគេពេក បើថាឃើញគេរើសកំប៉ុងនោះ មិនដឹងថាគោលបំណងគេធ្វើអីទេ តែក៏ពិតគាត់ជិះសិតតឡានទំនើបនោះ ហើយគាត់នោះក៏បើកឡានចាក់ចេញពីកន្លែងនេះទៅ។ មកដល់ទីនេះ គាត់ក៏បានឃើញលោកតាកំពុងតែកាយសម្រាមដែលចេញពីទងសម្រាម គាត់ក៏បើកទ្វារឡានដើម្បីចុះមក ដើម្បីយកកំប៉ុងដែលគាត់រើសបានហ្នឹងណា គោលបំណងគាត់គឺយកមកជូនលោកតាហ្នឹង។ ហើយគាត់ណាមិនមែនមានតែកំប៉ុងហ្នឹងទេ គឺគាត់មានទាំងនំ មានទាំងថវិកាទៀត ដើម្បីជូនលោកតាហ្នឹង។ អញ្ចឹងមិនថាធ្វើល្អមិនចាំបាច់ឲ្យអ្នកណាដឹងទេ យើងដឹងតែក្នុងចិត្តយើងថាយើងពិតជាបានធ្វើល្អ ចូលរួមចំណែកជួយដល់អ្នកដែលខ្វះខាត ដូចជាគាត់ហ្នឹងអញ្ចឹងណា គាត់មិនឲ្យអ្នកណាដឹងថាគាត់រើសសម្រាមដើម្បីអ្វីទេ ប៉ុន្តែអ្វីដែលគាត់ទទួលបានណា គឺស្នាមញញឹមរបស់លោកតាម្នាក់ដែលគាត់ទីទាល់អត់ពិតមែន អញ្ចឹងគាត់សប្បាយចិត្តណា ហើយគាត់ណាក៏បានផ្ញើសារទៅប្រាប់អ្នកដែលបានថាឲ្យគាត់មើងងាយគាត់អំបញ្ញមិញ ដែលថាគាត់រើសកំប៉ុងរើសអីណា គាត់ចង់ប្រាប់ថាការដែលជួយអ្នកដែលអត់ជាងយើងណា គឺល្អបំផុត អារម្មណ៍ក៏ជ្រះថ្លាសប្បាយចិត្ត ពេលដែលឃើញអ្នកអត់ជាងខ្លួន ហើយគាត់បានទទួលនៅរបស់ដែលយើងបានឲ្យ គ្មានអ្វីសប្បាយចិត្តជាងអញ្ចឹងទៀតទេបងប្អូន មែនទេ?